ចាមុននឹងដោះស្រាយខឥឡូវយើងចូលក28ជាចំនួនគត់បូកនឹង14.08អ018ចាចឹងពេលយើងសរសេរយើងសរសេរត្រូវតាមខ្ទង់ផ្នែកគត់ឲ្យចំតាមផ្នែកគត់ហើយផ្នែកគត់របស់ខ្ទង់រាយខ្ទង់10ហ្នឹងឲ្យត្រូវខ្ទង់គ្នាដែរបន្ទាប់មកយើងចាប់ផ្ដើមថែមចំណុចទស្សភាគទៅឲ្យចំនួនគត់អាចចឹង28យើងថែមចំណុចទស្សភាគឲ្យតបមកយើងមើលថាតើចំនួនទស្សភាគដែលមាននេះផ្នែកទស្សភាគវាមានប៉ុន្មានខ្ទង់ចាមាន3ខ្ទង់អញ្ចឹងយើងថែម0 3ដងទៅឲ្យវាដែរទៅឲ្យ28នេះដែរចាហើយយើងចាប់ដើមទៅប្រមាណវិធីបូកដូចវិធីបូកចំនួនធម្មតានេះ8 1 0ចុចនេះយើងតម្លាក់មុនហើយក៏បានឬចាំថែមតាមក្រោយក៏បាន8បូក4 12 12តាម1 3 4